ើងពូនទៀនអាយដលរដូវកាលទី2វគ្គចាត់ពូនទីសិនអបឋមបដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីវសញ្ញារូបតាប៉េនាំរស់ខ្មិញការឈប់ពីបៃកានារីម្នាក់មានអារម្មណ៍ថាភ័យព្រោះនេះជាការប្រឡងចម្រៀងលើកដំបូងរបស់នាងសួស្ដីអរគុណអូនឈ្មោះអីនាងខ្ញុំឈ្មោះអ្នកសមាលីអាយុ22ឆ្នាំសប្ដាហ៍នេះនាងខ្ញុំធ្វើការនៅក្រុមហ៊ុនឯកជនមួយផងដែរមានអារម្មណ៍សប្បាយចិត្តរីខាងណាស់ដែលបានបងស្រីនាងខ្ញុំនិងម៉ាក់ធัวមកពីថៃផងដែរមកលើកទឹកចិត្តនាងខ្ញុំអញ្ចឹងនាងខ្ញុំនឹងខំប្រឹងនាងខ្ញុំឆ្លងសិល្បៈតាំងពីនាងខ្ញុំនៅទូទៅម្ល៉េះហើយម៉ាក់នាងខ្ញុំស្វាគមន៍គាត់ជំរុញឲ្យនាងខ្ញុំមកប្រឡង Cambodia Idol នេះផងដែរค่ะวันนี้คุณแม่มาให้กำลังใจลูกให้ถึงเส้นชัยให้ได้ที่หนึ่งสำหรับม่องนังปีนังตัวแต่มาดองจ้าสังคมประมาณเพรอยสำหรับคุณไอ้สังคมจัดสับเพรอยบองโอเคจังบองจูนปอนะพี่ยืมเฟือบานอ๋อจ้าบองโอเคจับดามទឹកអូននឹកដល់បងនឹកណាស់នួលអងនឹកចិត្តប្រណីស្នាយសមរដោយ
្រប់គ្រប់ជានយ៉ាគេណាគេទៅចោលអូនម៉ាលីប្អូនមានគេហៅថាសុលេងមួយដែលស្ដាប់ទៅដូចថាបង្កប់ដោយមនោសញ្ចេតនាប៉ុន្តែបងចង់ឲ្យប្អូនយកចិត្តទុកដាក់ចំពោះបញ្ហាប្រូជាងក៏ប៉ុន្តែមិនថ្មីទេសំខាន់ផ្ដោតជាសំខាន់ទៅលើគុណភាពសលេងចាបងអរគុណអូនមិនបាច់គាត់សួរខ្ញុំកុំឆ្លើយមុនបងឆ្លើយមុនបងចង់និយាយបងពេញចិត្តនៅសំលេងអូនអរគុណបងបាទលក្ខណៈដែលមានហ្នឹងគឺតិចតួចដែលប្អូនស្ដាប់គាត់និយាយមិញហើយបានន័យថាបងទទួលស្គាល់នៅសំលេងប្អូនព្រោះផ្អែមល្ហែមទន់បំពេអារម្មណ៍ចាបងបងជួយចិត្តអរគុណបាទបន្ថែមលើបងបន្តិចផ្អែមល្ហែមទន់ហើយមានកម្លាំងសំលេងដែលយើងមានមនោសញ្ចេតនាមានកម្លាំងហ្នឹងគឺកំហរហោបានដោយសារអ្នកខ្លះពេលណាដែលគាត់ដាក់មនោសញ្ចេតនាក្នុងបទចម្រៀងទៅទៀបទៅបាត់កម្លាំងបាត់ធម៌ពលអ្នកស្ដាប់គឺពិបាកស្ដាប់ហើយកលុកកលៈហ្នឹងគឺថាធ្វើបានល្អធ្វើទៅចាធ្វើទៅស្ដាប់ទៅគឺទៅដល់ហ្មងណាទៅដល់កន្លែងដែលយើងចង់បានតែគេទៅបាត់ហើយគេមកវិញមកគិតនឹកយើងចាស្នេហ៍វ័យចំណាស់គិតនឹកយើងវិញនឹកឃើញអ្វីដែលជាភាពទន់ភ្លន់របស់យើងចង់និយាយសម្លេងហ្នឹងណាបាទអរគុណបាទម៉ាលីបទចម្រៀងចាប់ផ្ដើមមកដំបូងដូចជារៀងខុសផ្លាត់បន្តិចហ្នឹងហើយអូនឲ្យសម្លេងអូនពេលខ្លះកន្លែងខ្លះលោតរត់តែផ្លាត់ចង់រត់តែផ្លាត់ណាបងស្ដាប់មើលទៅបើសិនជាយើងដើរដកនៅក្នុងហ្នឹងវាអត់អីទេតែបើសិនជាទៅពេលចូលទៅរៀងរហូតផ្លាត់តិចតិចអញ្ចឹងវាស្ដាប់បទចម្រៀងមួយបទហ្នឹងទៅមានអារម្មណ៍ថារៀងចាក់ត្រជាក់បន្តិចទៅបីជាបំពេអារម្មណ៍គេក៏ដោយអីក៏ដោយអានេះជាការគិតឃើញមកបងអរគុណអរគុណអូខេការស្ដាប់ខុសគ្នាបាទហ្នឹងហើយការស្ដាប់បាទការស្ដាប់ខុសគ្នាចាតែគាត់ថាថ្ងៃនេះជាថ្ងៃប្រឡងគាត់បង្កើតកំហុសច្រើនពេកទី1ប្រូចម្រៀងគាត់ជាខ្ញុំស្គាល់បាត់នឹងដែលសាបាត់នឹងល្បីដែរហ្នឹងហើយបងក៏បានស៊ីមានបាត់ដឹងដែរបាទគាត់ថាខុសតែគាត់ថាដឹងគាត់ខុសប្រលតែគាត់ហាក់ដូចជាគាត់កែប្រែបានហ្នឹងហើយការធ្វើរបស់គាត់អានឹងជាភាពវៃឆ្លាតរបស់ប្អូនតែគាត់ថាថ្ងៃនេះជាថ្ងៃប្រឡងថ្ងៃប្រឡងគឺសំខាន់មែនទែនអឺធម្មតាយើងច្រៀងការប្រកួតប្រឡងជំនាញនេះយើងច្រៀងអត់បានពេញទេចាយើងច្រៀងតាមកណាត់ទេអញ្ចឹងបងចង់ឲ្យប្អូនមានការទទួលខុសត្រូវចំពោះបទចម្រៀងនឹងទីទៀតទៅចាអញ្ចឹងការទទួលខុសត្រូវនឹងគឺសំខាន់បំផុតណាចាអូនអត់ធ្លាប់ច្រៀងពីមុនមកត្រូវហើយអូនជារួមតើខ្ញុំអត់ធ្លាប់ច្រៀងគ្រាន់តែការស្នែងសិល្បៈស្នែងចាបាទអញ្ចឹងនេះគឺជាលើកទី1សម្រាប់ការចូលរួមប្រឡងប្រជែងសមត្ថភាពសម្លេងចាចាលយហើយលើកទី1បានប៉ុណ្ណឹងលើកទី1អញ្ចឹងខ្ញុំមិនចង់បង្ហាញទៅដូចគ្នាបើន័យថានៅពេលណាដែលយើងទទួលខុសត្រូវទៅលើបទចម្រៀងដូចគ្នាហើយប៉ុន្តែការទទួលខុសត្រូវម្យ៉ាងទៀតដូចប្អូនកែស្ថានភាពមិញហ្នឹងគឺប្អូនអត់មានអាក់អត់មានឈប់អត់មានថាអ៊ូទៅលេងហោកន្លែងចូលអត់ឃើញឬក៏ច្រៀងទៅពេលភ្លេចប្រូហើយគឺបំបាក់ស្មារតីខ្លួនឯងអត់ទេប្រសើរជាងជាងកាលអ្នកខ្លះមានចម្រៀងអាជីពហើយគាត់ច្រៀងឲ្យតែខុសគឺគាត់អាក់ហ្មងតែលក្ខគាត់អត់ដឹងថាបន្តទៅណាទៀតទេប៉ុន្តែដោយឡែកប្អូនមានភាពឆ្លាតវៃកន្លែងដែលយើងអាចធ្វើទៅបានណាអូខេសំលមមនឹងត្រូវសម្រាប់ចិត្តសម្រាប់សមត្ថភាពរបស់ប្អូនហើយស្មាលីបងមើលឃើញពីចំណុចខ្វះខាតរបស់ប្អូននៅក្នុងការច្រៀងមិញដោយច្រឡំប្រូដែរចាអញ្ចឹងនៅក្នុងថ្ងៃនេះបងផ្ដល់ឱកាសឲ្យ Yes អរគុណបាទអរគុណម៉ាលីថ្ងៃនេះប្អូនមានសម្លេងល្អហើយ
អរគុណបងការយល់ឃើញមកពួកគាត់និងការយល់ឃើញមកបងខុសគ្នាយ៉ាងណាមិញការប្រឡងតាមតទៀងទាឲ្យយើងចេះទទួលខុសត្រូវចង់ឲ្យយើងធ្វើឲ្យបានល្អបងឃើញថាម៉ាលីថ្ងៃនេះសាងកំហុសក្នុងបទជំនាញមកបទនេះក៏ប៉ុន្តែម៉ាលីមានភាពឆ្លាតវៃក្នុងការកែកូនស្ថានភាពអ្វីដែលសំខាន់ស្របសក្តីមកសម្រាប់បងផ្ទាល់បងពេញចិត្តសលេងមកម៉ាលី Yes អរគុណបងអូខេកញ្ញាខ្ញុំចូលចិត្តសំឡេងបងអូន Yes អរគុណបងកញ្ញាបង Yes អូយអរគុណបងអូតាអរគុណចូលរួមបងសាទរអូនទៅវគ្គបន្តអញ្ចឹងយើងដឹងពីកំហុសយើងកែចាបងអរគុណជាយឹមទៅចិត្តដាក់ទៅទៀតណាអូនណាចាំមកអរគុណច្រើនបងអរគុណខំណាស់អូនណាបាទបាទហើយបងអឺគេយំចឹងអាម៉ែហ្នឹងប្រឡងលើកទី1បានសម្រាប់តែម្ដងពូកែសូមសរសើរអឹមបូទៀនអាយដលរដូវកាលទី2វគ្គចាត់ខូនីសិនអូបធម្មបដាច់មុខដោយឃើញសេចក្ដីបើកម្លាំងខារ៉ាបៅបំពុងហើបសៀងភីអ៊ីវសញ្ញារូបតាក់ប៉ែនាំដល់ក្មេងការឈប់ពី